Radio Free Asia.ព្រះសង្ឃមួយអង្គដែលធ្លាប់ទទួលបានការសរសើរពីសំណាក់អង្គការសិទ្ធិមនុស្សនិងមានការទទួលស្គាល់ថាជាព្រះសង្ឃដែលបានចូលរួមចំណែកក្នុងការផ្តល់ព័ត៌មានទាក់ទិននឹងការរំលោភសិទ្ធិមនុស្សនិងសិទ្ធិដីធ្លីព្រះភិក្ខុលួនសវ៉ាតបានសម្រេចប្រតិនិមន្តរើអីវ៉ាន់ចេញពីបន្ទប់របស់ព្រះអង្គនៅកុដិលេខ45នៃវត្តអូណាឡោមកាលពីរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2011ព្រះភិក្ខុលួនសវ៉ាតមានធរណីការថាការពិតព្រះអង្គមិនបានគង់នៅក្នុងកុដិរបស់ព្រះអង្គតាំងពីខែមេសាឆ្នាំ2011ម្លេះគឺក្រោយពីមានសង្ឃប្រកាសមិនឲ្យមានការទទួលព្រះអង្គគង់នៅក្នុងវត្តតទៅទៀតគ្រាន់តែព្រះអង្គមិនទាន់បានរើអីវ៉ាន់ចេញប៉ុណ្ណោះចាប់តាំងពីពេលនោះមកគឺខ្មែរតែងតែមកលេងឆ្កែដូចនេះឆ្កែខ្មែរអញ្ចឹងហើយក៏លេងបាត់ភ្លៀងអររយៈពេលជា10នាទី20នាទីប៉ុន្តែត្រូវបានគេចាប់ប្រកាន់ថាខ្មានេះចេញចូលក្នុងកុដិនេះដោយខុសច្បាប់មានន័យថាគេហាមមិនឲ្យយើងស្នាក់នៅហេតុអីបានយើងចេញចូលក្នុងកុដិនេះទៀតព្រះអង្គមានធរណីការបន្តថាការបណ្ដេញព្រះអង្គគឺជាការគំរាមកំហែងនិងជាការរំលោភសិទ្ធិមនុស្សព្រោះព្រះអង្គមិនបានប្រព្រឹត្តកំហុសអ្វីទេអ្នកមានបញ្ហាដីធ្លីនៅតំបន់បឹងកក់ដែលព្រះភិក្ខុលួនសវ៉ាតធ្លាប់បាននិមន្តប្រោះព្រំនិងអប់រំពួកគេឲ្យប្រកាន់នូវធម៌អហិង្សាក្នុងការតស៊ូមតិនោះបានមកជួយរើអីវ៉ាន់និងបញ្ចេញប្រតិកម្មប្រឆាំងនឹងការបណ្ដេញព្រះសង្ឃចេញពីវត្តថ្ងៃនោះផ្លាច់ជនដើរនៅក្នុងវត្តដើរឯក្រោយផ្លាច់ជនផ្សេងទៀតនៅក្នុងវត្តដើរគេឯងចេញនៅផ្លាច់ជនដើរចាំមន្ត្រីសង្ឃជាន់ខ្ពស់ប្រចាំវត្តអូណាឡោមព្រះនាមជួនសាវឿនសម្ដែងនូវភាពក្រេវក្រោធចំពោះប្រតិកម្មរបស់អ្នកបង្កក់ដែលគាំទ្រព្រះភិក្ខុលួនសវ៉ាតសូមយកអញ្ជើញការងារវត្តភិក្ខុសង្ឃមានច្បាប់វិន័យរបស់សង្ឃក៏អញ្ចឹងសូមយកអញ្ជើញសង្ឃគណៈបោះស្រាយវិន័យមិនយកចេះថាចេះជាប់ខុសច្បាប់ចេះខុសច្បាប់ចោលនេះដូចនេះសង្ឃមានច្បាប់របស់លោកព្រះសង្ឃជួនសាវឿនក៏មិនសប្បាយប្រតិចំពោះអ្នកយកព័ត៌មានដែរបានពួកខ្សែអាត្មាសូមអត្តញ្ញាណប័ណ្ណមកខ្សែបាទសូមមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាព្រះភិក្ខុលួនសវ៉ាតបាននិមន្តចូលរួមចំណែកជួយសង្គមច្រើនតាមគោលការណ៍ព្រះពុទ្ធសាសនានិងច្បាប់របស់រដ្ឋដូចជាព្រះអង្គជួយអប់រំប្រជាពលរដ្ឋដែលមានវិបត្តិដីធ្លីឲ្យធ្វើការតស៊ូមតិដោយសន្តិវិធីជាដើមពីបែបនេះខ្ញុំគិតថាគួរតែមានការលើកទឹកចិត្តនិងផ្តល់ឱកាសក្នុងការចូលរួមដើម្បីធ្វើយ៉ាងណាឲ្យជីវរដ្ឋនឹងគាត់អនុវត្តទៅត្រូវតាមពុទ្ធសាសនាហើយនឹងទៅច្បាប់រដ្ឋតែទៅទៅវិញលោកបានចូលរួមកម្មភាពទាំងអស់នេះឥឡូវយើងឃើញថាត្រូវបានហាមឃាត់មិនឲ្យគង់នៅក្នុងវត្តគ្រប់វត្តនៅរាជធានីភ្នំពេញក៏ដូចជាខេត្តសៀមរាបក្រោយពីមានការបណ្ដឹងចេញពីវត្តព្រះភិក្ខុលួនសវ៉ាតបានគង់នៅចល័តជាពិសេសគឺព្រះអង្គគង់នៅជាមួយសហគមន៍ប្រជាពលរដ្ឋដែលត្រូវបានគេរំលោភសិទ្ធិនៅល្ងាចថ្ងៃទី12ខែកញ្ញាព្រះអង្គកំពុងត្រៀមនិមន្តចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីទៅចូលរួមកិច្ចប្រជុំមួយនៅប្រទេសអៀកឡង់ស្ដីពីបញ្ហាសិទ្ធិមនុស្សខ្ញុំបាទអួនឈិន What You Are Zisery រាយការណ៍ពីរាជធានីភ្នំពេញ